អត់រៀងមិញផល្លាថ្ងៃមុនទើបតែពូចក់ដាក់បានដេកពេទ្យម៉ែមកជួយតន់ដឹកដៃទៅប៉ុសប៉ូលីសអីឡូវនេះមកបង្ហោះវីដេអូប្រាប់ពីរឿងសោកស្ដាយអីណាបងប្អូនជាទីគ្រប់រອບអានអ្នកនាងត្រុនផល្លាហាក់បីដូចជាអត់រៀងតរតតែសស្រាប់ពេលដែលពូចក់នឹងធ្លាប់វាយរហូតដល់ឆ្នាក់ដេកពេទ្យដាក់សរោមនឹងបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងនៅមួយរយៈចុងក្រោយនេះ ដែលទៅតែធ្លាយដំណឹងថានាងត្រូវបានប្តីវាយរហូតដេកប៉ះដាក់សរមនឹងបាត់បងកូនជាទីស្រឡាញ់របស់ខ្លួនជាមួយនឹងแอดมินចិញ្ចក់ថែមទៀតផងដែលធ្វើឲ្យម្នាក់ម្នាក់ពិតជាមានការចាប់អារម្មណ៍យ៉ាងខ្លាំងនៅពេលដែលមានការលើកឡើងបែបបែបនេះនោះយ៉ាងណាក៏ដោយរហូតមកទុននឹងពេលនេះកុំតែបានម្ដាយជួយកុំអីនាងតេនបាត់ទៅហើយនៅប្រាប្រាបានបានដែរសង្គមផ្សេងផ្សេងទៀតបានលើកឡើង ចំពោះអ្នកនាងត្រិនផាឡាកំពុងតែសម្ដែងឬក៏រឿងប៉ិនដូច្នោះក៏មកឲ្យប្រិយមិត្តរបស់យើងរង់ចាំយូសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតដោយអ្វីដែលប្រិយមិត្តបានជ្រាបហើយការពីពេលថ្មីថ្មីកន្លងទៅនេះទៅតែប្រកាសក្តៅៗមិនទាន់បាត់ហុយឲ្យប៉ូលីសតាមចាប់ប្តីខ្លួនដែលព្យាយាមរត់ទៅខេត្តពោធិ៍សាត់ បន្តពីចោតប្តីថាមានជាប់ពាក់ព័ន្ធជាមួយនឹងករណីលួចទ្រព្យសម្បត្តិប្រពន្ធដោយឡែកនៅពេលថ្មីៗមួយរយៈចុងក្រោយកំពុងតែរឿងរ៉ាវផ្ទុះអ្នកនាងត្រុនផាឡានិងអ៊េដមីនជាចော့ផ្ទុះឡាយជាថ្មីហាក់បីដូចជាមិនស ਿਲ ទៅទូបានក្នុងការគ្រប់គ្រងចាប់អារម្មណ៍ប៉ុណ្ណោះឡើយតែដោយមហាជនយល់ថានេះជាការសម្ដែងដែលពួកគេធ្លាប់ធ្លាយឆានសម្ដែងឆ្លងឆ្លាយជាមួយនឹងគ្នាម្ដងរយទៅហើយ ទ oub បីជាយ៉ាងណាលើកនេះជារឿងបើកព្រោះអ្នកនាងត្រិនផល្លាបានប្រកាសក្រែងក្តែងតាម Facebook រួចហើយថានឹងចាត់ការប្តីរបស់ខ្លួនតាមផ្លូវច្បាប់ឡើងលើកឡើងហើយចំពោះការលួចទ្រព្យសម្បត្តិនឹងការបង្កអំពើហិង្សាលើនាងនោះលោកពីនេះក៏មានការបង្ហាប្រាប់យ៉ាងច្បាស់ច្បាស់ថាអ្នកនាងត្រិនផល្លាគឺបានដាក់ពាក្យបណ្តឹងទៅស្វាមីរបស់ខ្លួនរួចហើយ ការពីថ្ងៃទី20ខែមីធូណានៅពេលកន្លងមកយើងងើបមកមើល адміністра ចិញ្ចោក៏បានប្រកាសចំហរនៅក្នុងនាមជាកូនប្រតាមរយៈខមមិនការផុសរបស់ខ្លួនថាលែងមិនលែងច្បាប់សម្រេចគឺចែងមកដូចខាងនេះខ្ញុំគឺជាកូនប្រមិនចង់ឲ្យមានការប្រមាថយកល្បីតាមកាយជីឬក៏ការសំដែងហួសអីអញ្ចឹងទេព្រោះខ្ញុំល្បីតាំងពីមុន គាត់ទៅទៀតរឿងការផុស লাই ជារឿងរបស់គាត់ទេយើងរងចាំសម្ច្រាច់របស់តឡាការអ្វីដែលគាត់ចាប់អារម្មណ៍យ៉ាងថ្មីទៀតនោះគឺអាចនិយាយបានថាមហាជនគឺຕົកចិត្តបានជាការប៉ះនោះគឺត្រង់ថាឆ្លួរគ្នាកំឡុងខែមេសានោះគឺអ្នកនាងត្រិនប៉ាឡាបានលុបរូបថតแอดมินចិញ្ចក់ចេញអស់ពីគណនី Facebook របស់ខ្លួនតែแอดมินចិញ្ចក់ក៏ពុំបានលុប ដោយអ្នកនាងត្រិនផាឡាឡៃហើយទីបំផុតពួកគេក៏ត្រូវគ្នាវិញដោយឡែកចំពោះការឆ្លោះគ្នាម្ដងនេះពួកគេទាំងពីរអ្នកបានធ្វើការលុបរូបថតជាមួយគ្នាចេញអស់ពីកណនី Facebook រៀងរៀងខ្លួនថែមទាំងផ្អាកការហែកឈ្មោះគ្នាលើបណ្ដាញសង្គមថែមទៀតផងល oe ពីនេះតទៅថ្មីថ្មីកន្លងតទៅនេះអ្នកនាងត្រិនផាឡាក៏រួមទាំងបានស្នើឲ្យក្រសួង ជួយដោះស្រែងនាងថែមទៀតផងឥឡូវនេះទួបៃជាយ៉ាងណាសកម្មភាពខាងលើនេះអ្នកនាងត្រនផល្លាតំណងចេះដាច់ចិត្តទៅហើយប៉ុន្តែលើកនេះបៃជាបង្ហោះវីដេអូត្រាប់តាមចម្រៀងអមដោយវីដេអូហាក់បីដូចជាមិនតាន់ដាច់ចិត្តតែលើកឡើងថាព្រោះតែបងធ្វើឲ្យអូនស្ទើររលាយបាត់ពីโลกនេះចំណែកឯអាចត្នៃបတ်ចម្រៀងនេះទៀតសោតរៀបរាប់ថាប្រុសដូចគ្នាសោះ ចំនួនបងមិនបានហើយផលតែម្យ៉ាងព្រោះគេមិនមែនជាបងដូចក្នុងព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ subscribe និង like ខ្ញុំបាទសូមអរគុណនិងសូមគ្រប់លា